ប៉ាត់ជាបកែហើយនឹងមានជំនាញអាខាងឲ្យដៃប្រុសហ្នឹងតបងគិតថាដូចមិនចង់សូវដដើមទេដោយសារតែខ្ញុំមានកម្មប៉ុន្តែបើគេមានប្រពន្ធច្រឹកដូចជាអ្នកនាងវិញចាំខ្ញុំព្យាយាមដដើមណាបងគិតថាគ្មានអ្នកណាសមជាងអូនទេសម្រាប់ធុរភារពៀនព្រោះថាមានអូនគឺមានបងយើងជាគូជាមួយគ្នានោះអីអូនអរគុណបងច្រើនណាស់ដែលបងបំពេញតួនាទីជាគូតម្ដងដ៏ល្អហើយព្រមជួយពាក្យជាមួយអូនមិនធ្វើឲ្យអូនខកចិត្តបងធ្វើនេះហើយបងមិនចង់ឲ្យម៉ាក់បងដែលស្លាប់ទៅគាត់ខកចិត្តក្នុងនាមបងជាកូនប្រុសខ្វះមនុស្សប្រុសមែនតើបានជាតម្ដងគូតម្ដងរបស់គេបែបហ្នឹងខ្ញុំមិនមែនជាមនុស្សប្រភេទបែបហ្នឹងណាតែបើជ្រុលតែនាងចាក់ខ្ញុំបែបនេះហើយខ្ញុំនឹងមិនហាងឲ្យឃើញថាការដណ្ដើមរបស់គេនេះពីបែបណានាងពិតជាប្រកែហើយជំនាញណាខាងឲ្យដៃប្រុសអញ្ចឹងខ្ញុំក៏ចង់ឲ្យនាងឃើញថាការដណ្ដើមរបស់ដែលគេមានម្ចាស់វាគ្មានបានអីក្រៅពីពាក្យថាថោកទាបទៀតខ្ញុំត្រូវតែកាត់ចិត្តខ្ញុំត្រូវតែបំភ្លេចគេឲ្យបានបំភ្លេចគេចេញពីខួរក្បាលរបស់ខ្ញុំណាខ្ញុំប្រាប់ឲ្យនាងមកលោកឃើញទៅធ្វើឲ្យខ្ញុំណាខ្ញុំនឹងចាក់ចេញពីជីវិតលោកគ្រាន់តែជាការសម្ដែងពិតមែនទេគ្រប់យ៉ាងដែលបងធ្វើមិនមែនជាការពិតអីដែលបងធ្វើគ្រាន់តែជាការបោកចាស់ចំណុចល្អរបស់ខ្ញុំមានតែមួយគត់គឺខ្ញុំឆ្លាញ់នាងហើយចំណុចដែលអាក្រក់របស់ខ្ញុំហើយគេមិនអាចដឹកលែងទៅខ្ញុំបានគឺខ្ញុំកុហកនាងម្ដងហើយម្ដងទៀតអារម្មណ៍ប្រំថាត្រូវកាថ្លៃតែមាត់ចោចេញមិនសហង្ការគ្នាសំមាត់ខ្លួនឯងដែរចិត្តនេះយាយបាញ់ច្រឹងអារម្មណ៍បើដងប្រំថាស្រលាញ់បងតែមាត់ហាក់មិនស្ដាប់បញ្ជាតើឲ្យអ្នកណាគេស្មឹងត្រង់បើខ្លួនអឯងក៏ក្បត់ខ្លួនអឯងចង់សុំទោសរឿងបញ្ញាស្មៃបញ្ញាបេះដូងសាយជន់ទស្សនាឆាប់ឆាប់នេះលើកញ្ចក់ទូរទស្សន៍បាយ័ន